ប្រវត្តិសាស្ត្រតែងតែត្រូវបានកត់ត្រាដោយឈាមនៃសង្គ្រាមធំៗប៉ុន្តែជួនកាលវាសនានៃអាណាចក្រទាំងមូលមិនបានពឹងផ្អែកលើកម្លាំងកងទ័ពនោះទេតែវាអាស្រ័យលើចំណុចខ្សោយរបស់មនុស្សតែម្នាក់គូនអ៊ីជាអាទិទេពនៃសង្គ្រាមជានិមិត្តរូបនៃភាពស្មោះត្រង់និងកម្លាំងប្រយុទ្ធដែលត្រូវបានគេគោរពបូជាអាទិទេពរហូតមកដល់សព្វថ្ងៃសម្រាប់លាប៉ៃនៅនគរស៊ូហានដែលទើបនឹងបង្កើតថ្មីគាត់គឺជាដាវនិងជាខែលរបស់ពួកគេគាត់គឺជាមនុស្សដែលមិនអាចយកឈ្នះបានរហូតដល់ថ្ងៃមួយនៅក្នុងរដូវរងាឆ្នាំ219នៃគ្រិស្តសករាជគូនអ៊ីមិនត្រឹមតែចាញ់សង្គ្រាមនោះទេហើយក៏មិនត្រឹមតែបាត់បង់ជីវិតប៉ុណ្ណោះទេប៉ុន្តែគាត់បានបាត់បង់ចំណុចយុទ្ធសាស្ត្រសំខាន់បំផុតនៃសម័យកាលសាមកុកទាំងមូលនោះគឺទីក្រុងជីងជូវនេះមិនមែនជាសំណាងអាក្រក់វាក៏មិនមែនគ្រាន់តែជាភាពឆ្លាតវៃរបស់សត្រូវដែរការដួលរលំនៃយុទ្ធសាស្ត្ររបស់នគរស៊ូហានត្រូវបានបង្កឡើងដោយភាពជឿជាក់លើខ្លួនឯងហួសហេតុនិងភាពអំនួតដែលបាត់បង់ភ្នែករបស់វីរបុរសដ៏អស្ចារ្យបំផុតរបស់ពួកគេថ្ងៃនេះយើងនឹងមកពិនិត្យមើលថាតើភាពអំនួតរបស់អាទិទេពសង្គ្រាមរូបនេះបានធ្វើឲ្យអាណាចក្រមួយដួលរលំដោយរបៀបណាដើម្បីយល់ថាហេតុអ្វីបានជាបរាជ័យរបស់គូនអ៊ីមានទំហំធំធេងបែបនេះយើងត្រូវយល់ពីអ្វីដែលកំពុងស្ថិតក្នុងគ្រោះថ្នាក់សម័យកាលសាមកុកគឺជាស្ថានភាពតលច្រកឆាយក្តៅក្តាប់ធនធានដ៏មហាសាលនៅភាគខាងជើងសុនឈួនកាន់កាប់តំបន់ការពារដ៏រឹងមាំនៅភាគខាងត្បូងលេប៉ៃដែលជាតួឯករបស់យើងបានចាប់ផ្ដើមពីបាក់ដៃទទេប៉ុន្តែគាត់មានកម្ពុជានៃយុទ្ធសាស្ត្រដ៏ឆ្នើមម្នាក់គឺជូកលៀងឬខុងមីងហើយខុងមីងមានផែនការមេមួយដែលបានរៀបចំឡើងជាច្រើនឆ្នាំមកហើយដែលគេស្គាល់ថាជាផែនការភូមិឡុងចុងផែនការនេះមានភាពល្អិតល្អន់ណាស់នគរស៊ូហាននឹងបង្កើតមូលដ្ឋានទ័ពនៅភាគខាងលិចខេត្តឌីជើប៉ុន្តែភាគខាងលិចនៅដាច់ស្រយាលនឹងហ៊ុំព័ទ្ធដោយភ្នំដើម្បីអាចយកឈ្នះឆាវនិងស្នើរាជវង្សហានឡើងវិញបានពួកគេត្រូវការសមរភូមិទី2សមរភូមិទី2នោះគឺជីងជើគឺជាផ្លូវបំបីនៃប្រទេសចិនវាជាមជ្ឈមណ្ឌលសេដ្ឋកិច្ចជាជង្រុកស្រូវនិងសំខាន់បំផុតវាជាកន្លែងបាញ់បង្ហោះឆ្ពោះទៅកាន់ចំណុចខ្សោយរបស់ឆាវផែនការនេះទាមទារភាពអត់ធ្មត់នគរស៊ូត្រូវកសាងកម្លាំងរក្សាសម្ព័ន្ធភាពជាមួយសុនឈួននៅភាគខាងកើតដើម្បីទប់ទល់នឹងឆាវហើយរងចាំពេលវេលាដ៏សមស្របនៅពេលឱកាសមកដល់លាវប៉ៃនឹងវាយប្រហារពីខាងលិចហើយមេតបកម្ពុជាម្នាក់ទៀតនឹងដឹកនាំទ័ពពីជីងជើទៅភាគខាងជើងដើម្បីធ្វើការគៀបសង្កត់សត្រូវបើគ្មានជីងជើទេនគរស៊ូហានគ្រាន់តែជាស្រេចត្រាញ់ក្នុងតំបន់ដែលជាប់គាំងក្នុងភ្នំប៉ុណ្ណោះប៉ុន្តែបើមានជីងជើពួកគេគឺជាអ្នកប្រជែងដណ្ដើមរាជបល្ល័ង្កហើយបរិះដែលត្រូវបានប្រគល់ភារកិច្ចឲ្យការពារមូលដ្ឋានគ្រឹះដ៏សំខាន់បំផុតនៃចក្រភពនេះគឺប្អូនធម៌របស់លាប៉ៃគឺគូនអ៊ីគឺជាវីរបុរសក្នុងរឿងព្រេងគាត់មានរូបរាងខ្ពស់ធំក្លាហានអស្ចារ្យនិងស្មោះត្រង់បំផុតប៉ុន្តែកំណត់ត្រាប្រវត្តិសាស្ត្រផ្ដល់ឲ្យយើងនូវរូបភាពខុសប្លែកពីក្នុងរឿងប្រឡោមលោកសាង្គបន្តិចប្រភពជាច្រើនសម័យកាលបង្ហាញថាគូនអ៊ីមានភាពអំនួតយ៉ាងខ្លាំងគាត់មើលងាយពួកមន្ត្រីអ្នកចេះដឹងនិងចាត់ទុកមនុស្សស្ទើរតែគ្រប់គ្នានៅក្រៅរង្វង់របស់គាត់ថាជាមនុស្សអន់ជាងគាត់គឺជាកម្ពុជាអ្នកយុទ្ធសាស្ត្រនៅលើសមរភូមិប៉ុន្តែជាមហន្តរាយខាងយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយការរស់រានមានជីវិតរបស់ជីងជើពឹងផ្អែកទាំងស្រុងលើសម្ព័ន្ធភាពលាវប៉ៃនិងសុនឈួនពួកគេត្រូវតែសហការគ្នាប្រឆាំងនឹងឆាវប៉ុន្តែគូនអ៊ីបានចាត់ទុកខាងសុនឈួនដែលជាមេដឹកនាំនគរឯករាជ្យមួយដូចជាកូនចៅដែលគួរឲ្យរំខានទៅវិញមានហេតុការណ៍ដ៏ល្បីល្បាញមួយដែលបង្ហាញពីរឿងនេះយ៉ាងច្បាស់សុនឈួនដោយព្យាយាមពង្រឹងសម្ព័ន្ធភាពបានបញ្ជូនរាជទូតម្នាក់ទៅស្នើសុំរៀបការរវាងកូនប្រុសខ្លួននិងកូនស្រីរបស់គូនអ៊ីនេះគឺជាកាយវិការការទូតដ៏ត្រឹមត្រូវបំផុតមេទ័ពដែលមានកំណត់យុទ្ធសាស្ត្រគួរតែទទួលយកឬយ៉ាងហោចណាស់បដិសេធដោយសុភាពផ្ទុយទៅវិញគូនអ៊ីបានខឹងសម្បារយ៉ាងខ្លាំងជឿប្រមាថរាជទូតនិងបានប្រកាសយ៉ាងល្បីល្បាញថាតើកូនស្រីសត្វខ្លាអាចរៀបការជាមួយកូនប្រុសសត្វឆ្កែបានដោយរបៀបណាគាត់បានហៅអធិរាជនគរអ៊ូថាជាសត្វឆ្កែនេះមិនមែនគ្រាន់តែជារឿងឆ្លើយទេវាគឺជាការទូតបែបសម្លាប់ខ្លួនឯងគូនអ៊ីដែលកំពុងអង្គុយនៅលើទឹកដីដែលមានចំនួនបំផុតនៅក្នុងប្រទេសចិនបែរជាទៅបង្ករឿងជាមួយសម្ព័ន្ធមិត្តតែមួយគត់ដែលកំពុងការពារផ្នែកខាងក្រៅរបស់គាត់សុនឈួនខឹងយ៉ាងខ្លាំងហើយនៅពេលនោះក្របពូជនៃការបំផ្លិចបំផ្លាញនគរស៊ូហានត្រូវបានសាបព្រោះភាពអំនួតរបស់គូនអ៊ីបានបង្កបញ្ហាដែលកងទ័ពរបស់គាត់មិនអាចដោះស្រាយបាននៅឆ្នាំ219លាវប៉ៃបានប្រកាសខ្លួនជាស្ដេចហានចុងបន្ទាប់ពីទទួលបានជ័យជំនះដ៏ធំនៅភាគខាងលិចគូនអ៊ីដោយប្រហែលជាមានអារម្មណ៍ថាខ្លួនត្រូវបានគេបំភ្លេចចោលឬប្រហែលជាមើលខុសពេលវេលាបានសម្រេចចិត្តបើកយុទ្ធនាការភាគខាងជើងដោយខ្លួនឯងចេញពីជីងជើគាត់បានកំណត់គោលដៅលើហ្វានឆឹងដែលជាបន្ទាយដ៏សំខាន់កាន់កាប់ដោយបងប្អូនចដូនមួយរបស់ឆាវគឺឆាវយិនដំបូងឡើយទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ភ្លៀងសតរដូវធ្លាក់ខ្លាំងរហូតធ្វើឲ្យទន្លេហានជន់លិចគ
កូនអ៊ីបានប្រើកងទ័ពជើងទឹកដ៏ពូកែរបស់គាត់ដើម្បីបន្លិចកងទ័ពជំនួយរបស់ឆាវឆាវដែលដឹកនាំដោយមេទ័ពដ៏ល្បីល្បាញអ៊ីជីនសកម្មភាពនេះបានធ្វើឲ្យតំបន់កណ្ដាលប្រទេសចិនចលាចលខ្លាំងឆាវឆាវថែមទាំងពិចារណាបដូររាជធានីដើម្បីកិច្ចពីការវាយប្រហាររបស់កូនអ៊ីទៀតផងនៅពេលនេះកូនអ៊ីមើលទៅដូចជាមិនអាចបញ្ឈប់បានប៉ុន្តែជ័យជំនះនេះគឺជាថ្នាំពុលដែលជំរុញឲ្យមានភាពជឿជាក់លើខ្លួនឯងហួសហេតុជាលើកចុងក្រោយរបស់គាត់ដើម្បីបន្តការឡោមព័ទ្ធហ្វានឆឹងកូនអ៊ីត្រូវការកងទ័ពបន្ថែមគាត់បានធ្វើកំហុសដ៏ធ្ងន់ធ្ងរមួយគាត់បានដកកងទ័ពដែលការពារផ្នែកខាងក្រៅរបស់គាត់ដែលជាកងទ័ពដែលសន្មត់ទុកឃ្លាំមើលព្រំដែនជាមួយសំឈួនហេតុអ្វីបានជាគាត់ធ្វើបែបនេះព្រោះគាត់មិនដែលគោរពសំឈួនហើយគិតថានគរអ៊ូនឹងមិនហ៊ានវាយប្រហារគាត់ទេប៉ុន្តែអ្នកដែលប្រឈមមុខនឹងគាត់នៅម្ខាងទៀតនៃទន្លេឆាងជៀងមិនមែនគ្រាន់តែជាសំឈួនទេគឺលីម៉ឹងមេតកម្ពុជារបស់នគរអ៊ូលីម៉ឹងដឹងថាកូនអ៊ីមានអំណួតខ្លាំងលីម៉ឹងបានបោកបញ្ឆោតកូនអ៊ីយ៉ាងល្អឥតខ្ចោះគាត់ធ្វើពុតជាឈឺធ្ងន់លាលែងពីតំណែងបញ្ជាការហើយដាក់ជំនួសដោយមន្ត្រីវ័យក្មេងម្នាក់ដែលគ្មានកេរ្តិ៍ឈ្មោះដែលបានសរសេរសម្បត្តិលើកជើងទៅកាន់កូនអ៊ីដោយសរសើរឋានៈដោយអាទិទេពរបស់គាត់កូនអ៊ីបានជឿទាំងស្រុងគាត់បានឃើញលីម៉ឹងជាការគំរាមកំហែងទៅមួយគត់ហើយនៅពេលដែលលីម៉ឹងឈឺកូនអ៊ីមានអារម្មណ៍ថាមានសុវត្ថិភាពទាំងស្រុងគាត់បានផ្លាស់ទីកងកម្លាំងបំរុងចុងក្រោយរបស់គាត់ទៅភាគខាងជើងឆ្ពោះទៅជួរមុខវាគឺជាឱកាសដែលលីម៉ឹងបានរងចាំនៅក្នុងការវាយប្រហារដ៏គួរឲ្យភ្ញាក់ផ្អើលបំផុតមួយក្នុងប្រវត្តិសាស្ត្រដែលហៅថាឈុតសឆ្លងទន្លេកងទ័ពពិសេសរបស់លីម៉ឹងបានខ្លែងខ្លួនជាអ្នកជួញដូរជ្រៀតចូលទៅក្នុងតំបន់ការពារមាត់ទន្លេរបស់កូនអ៊ីហើយដណ្ដើមយកប៉មយាមដោយមិនបង្កឲ្យមានអ្នកណាដឹងសោះខណៈដែលកូនអ៊ីនៅតែស្រមៃចង់បានកិត្តិយសនៅភាគខាងជើងមូលដ្ឋានប្រតិបត្តិការទាំងមូលរបស់គាត់បានដួលរលំនៅពីក្រោយខ្នងក្រុមគ្រួសាររបស់ទាហានគាត់ត្រូវបានចាប់ខ្លួនដោយនគរអ៊ូនៅពេលដំណឹងទៅដល់ជួរមុខថាជីងចៅបានបាត់បង់កងទ័ពរបស់កូនអ៊ីបានបាក់បែកទាហានរបស់គាត់មិនចង់ប្រយុទ្ធទើបទេផ្ទះសម្បែងនិងគ្រួសាររបស់ពួកគេបានក្លាយជាចំណោទខ្មាំងរបស់ស៊ុនឈួនកូនអ៊ីដែលជាអាទិទេពសង្គ្រាមដ៏ខ្លាំងក្លាត្រូវបានបង្ខំឲ្យដកថយយ៉ាងអស់សង្ឃឹមទៅភាគខាងលិចឆ្ពោះទៅខេត្តអ៊ីជើកូនអ៊ីបានលាក់ខ្លួនគាត់អស់ផ្លូវត្រូវដើរនិងបាក់ទឹកចិត្តយ៉ាងខ្លាំងនៅដើមឆ្នាំ220គាត់ត្រូវបានគេពួនស្ទាក់និងចាប់ខ្លួនដោយកងកម្លាំងនគរអ៊ូនៅម៉ៃឆឹងស៊ុនឈួនដែលជាបរិសុទ្ធដែលមានកូនប្រុសត្រូវបានកូនអ៊ីហៅថាឆ្កែបានបញ្ជាឲ្យប្រហារជីវិតកូនអ៊ីតែម្ដងផលប៉ះពាល់ភ្លាមគឺការបាត់បង់មេទ័ពដ៏អស្ចារ្យម្នាក់ប៉ុន្តែផលប៉ះពាល់ជាយុទ្ធសាស្ត្រគឺជាការស្លាប់នៃនគរស៊ូហាននៅចាំផែនការភូមិឡុងចុងទេការវាយប្រហារពីផ្លូវឥឡូវនេះវាមិនអាចទៅរួចទេការប៉ះទង្គិចផ្លូវចិត្តចំពោះលាវប៉ៃគឺធំធេងណាស់កូនអ៊ីមិនមែនគ្រាន់តែជាមេទ័ពទេគាត់គឺជាបងប្អូនរបស់គាត់តាំងពីដើមដំបូងមកដោយសេចក្តីទុកព្រួយនិងតម្រូវការសងសឹកលាវប៉ៃបានបោះបង់ចោលការណែនាំរបស់ជូកលៀងនិងជឿឡុងជំនួសឲ្យការផ្ដោតលើសត្រូវពិតប្រាកដគឺឆាវឆាវនៅភាគខាងជើងលាវប៉ៃបានបើកការវាយប្រហារសងសឹកដ៏មហន្តរាយប្រឆាំងនឹងស៊ុនឈួនរឿងនេះបានបញ្ចប់នៅសមរភូមិអ៊ីលីងដែលកងទ័ពដ៏ធំរបស់លាវប៉ៃត្រូវបានដុតបំផ្លាញដោយការវាយប្រហារដោយភ្លើងរបស់នគរអ៊ូកងទ័ពដែលល្អបំផុតនៅសេសសល់របស់ស៊ូហាននិងមេទ័ពចំនួនថ្មីបានស្លាប់នៅអ៊ីលីងលាវប៉ៃបានស្លាប់ភ្លាមៗបន្ទាប់ពីនោះដោយសារការឈឺចាប់ផ្លូវចិត្តនិងបាក់កម្លាំងនគរស៊ូហានត្រូវបានទុកឲ្យពិការពេញមួយជីវិតដែលនៅសល់របស់គាត់គឺជូកលៀងបានបើកយុទ្ធនាការភាគខាងជើងតែតាមរយៈផ្លូវភ្នំដ៏លំបាកនៃភាគខាងលិចប៉ុណ្ណោះជូកលៀងត្រដាបត្រដួសប្រយុទ្ធទាំងដៃម្ខាងជាប់ចំណងជូកលៀងអស់អនុភាពគម្រាមកំហែងដល់ស្នូលនៃនគរវៃសោកនាដកម្មគួនអ៊ីគឺជាចំណុចខ្លាំងបំផុតរបស់គាត់ហើយក៏ជាប្រភពនៃភាពបរាជ័យរបស់គាត់ដែរភាពខ្លាំងក្លារបស់គាត់បានធ្វើឲ្យគាត់ជឿជាក់ថាគាត់ពិតជាមិនអាចចាញ់បានភាពមានមោទនភាពដ៏ជ្រុលហួសរបស់គាត់បានធ្វើឲ្យគាត់ក្លាយជាអ្នកចម្បាំងខ្លាំងហើយក៏ធ្វើឲ្យគាត់ក្លាយជាអ្នកការទូតដ៏អន់បំផុតម្នាក់ដែរប្រសិនបើគួនអ៊ីគ្រាន់តែប្រព្រឹត្តចំពោះស៊ុនឈួនដោយការគោរពជាមូលដ្ឋានសម្ព័ន្ធភាពប្រហែលជាអាចរក្សាបានប្រសិនបើគាត់មិនមើលស្រាលលីម៉ឹងគាត់នឹងមិនដកទ័ពការពារពីក្រោយទេនគរស៊ូហានមានមហាយុទ្ធសាស្ត្រពួកគេមានមនុស្សពូកែប៉ុន្តែយុទ្ធសាស្ត្រចុងក្រោយពឹងផ្អែកលើមនុស្សដែលអនុវត្តវាភាពអំណូតរបស់គួនអ៊ីនៅជីងចៅបានបង្ហាញថាសូម្បីតែក្តីសុបិនដ៏ធំបំផុតមួយនៃអាណាចក្រមួយក៏អាចត្រូវបានបំផ្លាញដោយភាពអាត្មានិយមរបស់មនុស្សតែម្នាក់ដែរអាទិទេពសង្គ្រាមបានឈ្នះសមរភូមិជាច្រើនប៉ុន្តែភាពជឿជាក់ហួសហេតុរបស់គាត់បានធ្វើឲ្យចាញ់សង្គ្រាមទាំងមូល
កូនអ៊ីដែលមានឈ្មោះហៅក្រៅថាអ៊ីនឆាងត្រូវបានខាងនគរអ៊ូប្រហារជីវិតនៅក្នុងឆ្នាំ220នៃគ្រិស្តសករាជក្នុងអាយុចន្លោះពី58ទៅ60ឆ្នាំនៅក្នុងភូមិលីនជូតំបន់យោធាសៀងយ៉ាងឈ្មោះអទេសនីវិញ្ញាណក្ខន្ធរបស់កូនអ៊ីគឺលោកម្ចាស់ជួងមើ